សួស្តីបងប្អូនថ្ងៃនេះលោកគ្រូមានលំហាត់សិស្សបកាយយើងណាលំហាត់នេះគឺនៅក្នុងជីងប្រឡងសិស្សបកាយទូទាំងប្រទេសតាំងពីឆ្នាំ1986ចាប់អូនចាប់ដើមធ្វើទាំងអស់គ្នាណាលំហាត់នេះលោកគ្រូដាក់លំហាត់លេខ1រ៉ូម៉ាំងអញ្ចឹងលំហាត់ប្រឡងសិស្សបកាយប៉ុន្តែលំហាត់នេះងាយទេវាតាក់ទងទៅនឹងសមាមាត្រអូនមើលនេះអាសមត្ថកម្មមួយនេះសមាមាត្រអូនចូលរួមធ្វើទាំងអស់គ្នាណាមើលគិតសិនណាអូនគិតសិនអាចធ្វើបានណាសាកល្បងខ្លួនឯងសិនមើលយើងអាចធ្វើតាមវិធីជំនួសក៏បានដែរប្រើដូចអាហ្នឹងយើងចងជាប្រព័ន្ធសម័យកាលទៅណាចងជាប្រព័ន្ធសម័យកាលយើងដោះស្រាយតាមវិធីជំនួសដោះស្រាយតាមវិធីជំនួសអូនទាញអាសម័យកាលសមាមាត្រនេះអាសមាមាត្រនេះយើងទាញជំនួសបំបត្តិអញ្ញត្តិណាមួយបំបត្តិអញ្ញត្តិណាមួយទៅយើងអាចធ្វើបានហើយណាបំបត្តិឲ្យសល់តែអញ្ញត្តិមួយយើងមកជំនួសនោះនេះយើងទាញរក x ចឹងជាទាញរក x ដែលតាក់ទងនឹង z អានេះទាញរក y ដែលតាក់ទងនឹង z អូនត្រូវយល់ថានេះវាស្មើគ្នានេះ x លើ2វាស្មើនឹង z លើ8អានេះបើសិនជាធ្វើតាមវិធីជំនួសលោកគ្រូប្រាប់ត្រួសបន្តិចបើសិនជាយើងធ្វើតាមវិធីជំនួសអូនយកអាសមត្ថកម្មចុងក្រោយនេះសមត្ថកម្មទី2នេះអូនយក x លើ2ហ្នឹងមក x លើ2វាមិនស្មើនឹង z លើ8មែនអត់អញ្ចឹងបងអូនទាញរក x អូនទាញរក x នាំមក x នាំ x មិនស្មើបោះលេខ2មកខាងនេះវាមិនទៅជា z លើ4មែនទេ z អា2នេះវាគុណនឹង z នោះវាបាន 2z 2z 9 8ទៅបាន z លើ4ដូចគ្នាដែរអូនដូចគ្នាដែរ y លើ5ស្មើនឹង z លើ8ណាអញ្ចឹងអូនទាញរក y ទាញរក y នាំមក y យើងបោះលេខ5មកខាងនេះវាទៅជា 5z លើ8អានេះទុក 5z សេ57អានេះយើងទុកលេខ2លើ8ចឹងក៏បានដែរ 2z លើ8ដើម្បីឲ្យបានភាគបែងដូចគ្នាក៏បានដែរក្រោយមកអូនយកទៅជំនួសនេះ y x នេះដោយស្មើអញ្ចឹងយើងជំនួសក្នុងសមត្ថកម្មទី1នេះមកy នេះអូនជំនួសទៅសមត្ថកម្មទី2មកវាសល់តែអញ្ញត្តិ z ហើយលំហាត់ហ្នឹងសល់តែអញ្ញត្តិ z អូនអាចដោះស្រាយរក z ចេញពេលដែលឃើញ z ប្រមាណយើងមកដាក់កន្លែងហ្នឹងវិញឃើញ x ពេលដែលឃើញ z ប្រមាណដោះស្រាយយើងដាក់កន្លែងនេះវិញឃើញ y អញ្ចឹងងាយលំហាត់ហ្នឹងដោះស្រាយតាមវិធីជំនួសហ្នឹងក៏ងាយដែរតែលោកគ្រូមិនធ្វើតាមជំនួសហ្នឹងឯងលោកគ្រូធ្វើតាមលក្ខណៈសមាមាត្រតោះអូខេអញ្ចឹងលោកគ្រូដោះស្រាយមាន2របៀបដោះស្រាយ2របៀបទៀតឲ្យបងអូនមើលដាក់ចម្លើយតោះយើងសុខចិត្តចេះស្ដាប់គេមើលគេឲ្យដឹងពីរបៀបធ្វើឲ្យបានច្រើនណាតើលំហាត់មួយហ្នឹងគេអាចដោះស្រាយបានប្រមាណរបៀបកាលណាយើងចេះបានច្រើនរបៀបមានន័យថាយើងចេះច្រើនក្បាច់យើងចេះច្រើនច្រកអញ្ចឹងថ្ងៃក្រោយជួបលំហាត់ប្រភេទអស់ហ្នឹងបងអូនអាចមានវិធីសាស្ត្រក្នុងការដោះស្រាយបានដោយងាយណាអញ្ចឹងដោះស្រាយយើងស្រេចតែយើងទេយើងមើលថាដល់ពេលយើងចេះច្រើនវិធីអញ្ចឹងទៅចេះច្រើនវិធីយើងដឹងហើយយើងselectយកមើលតើវិធីមួយណាងាយជាងហើយច្បាស់លាស់ជាងអញ្ចឹងបងអូនយល់អាចដោះស្រាយបានអូខេអញ្ចឹងយើងចាប់ដើមលោកគ្រូដាក់ថាមានវិធីលោកគ្រូដាក់ថាវិធីទី1ចុះណារបៀបទី1វិធីទី1របៀបក៏បានដែររបៀបទី1វាទី1ណាប៉ុន្តែពេលប្រឡងអូនមិនបាច់ចាំថាលំហាត់នឹងអាចដោះបាន3របៀបអូនធ្វើទាំង3របៀបមិនមែនទេអូនធ្វើរបៀបណាមួយក្នុងចំណោមទាំង3របៀបហ្នឹងអូនធ្វើរបៀបណាមួយក៏បានដែរអញ្ចឹងតែលោកគ្រូដោះស្រាយឲ្យប្រាប់អូនចេះច្រើនរបៀបទៅណាក្រែងលោពេលខ្លះបងអូនខ្លះរបៀបទី1លោកគ្រូប្រាប់អត់យល់ប៉ុន្តែយល់របៀបទី2ហើយបងអូនខ្លះវិញរបៀបទី2អត់យល់របៀបទី1វិញគិតថារបៀបទី1ងាយជាងមនុស្សយើងចិត្តខុសគ្នាដល់យើងដាក់ថារបៀបទី1ដាក់រកអញ្ចឹងមករក x y z រក x y និង z លោកគ្រូផ្លេចបញ្ជាក់ប្រធានលំហាត់ផ្លេចបញ្ជាក់ x y z ជាធាតុរបស់គុយនៃសំណុំសនិទានហ្នឹងហើយនេះគេប្រាប់ការលំហាត់មុនក៏គេប្រាប់ដែរណាប្រាប់ថាសំណុំគុយប៉ុន្តែអត់បានបញ្ជាក់ថាសំណុំសនិទានគុយហ្នឹងគឺជាសំណុំចំនួនសនិទានណាសំណុំចំនួនសនិទានវាមានទម្រង់វាសំណុំចំនួនសនិទានវាមានទម្រង់វាគឺ a លើ b វាគេសំដៅទៅលើទម្រង់ពភាគ a លើ b ប៉ុន្តែបើយើងរាប់ពីចំនួនសនិទានសួរថាចំនួនសនិទានមានអីខ្លះចំនួនសនិទានណាចំនួនសនិទានមានអីខ្លះចំនួនសនិទានមានចំនួនពភាគហ្នឹងហើយពភាគ a លើ b ហ្នឹងពភាគចុះចំនួនគុតក៏ជាចំនួនសនិទានដែរមិនលោកគ្រូនិយាយអញ្ចឹងបើលោកគ្រូនិយាយថាចំនួនសនិទានជាពភាគចំនួនគុតមិនបានសនិទានដែរចំនួនគុតក៏ជាពភាគដែរតើអូនចំនួនគុតក៏ជាពភាគដែរគ្រាន់តែវាភាគបាយវាមួយ
សួរថាលោកគ្រូសេលេខ5ទៅទេលោកគ្រូសេតែលេខ5លេខ5ហ្នឹងក៏មានភាគបាយដែរភាគបាយវាមួយអញ្ចឹងលេខ5ហ្នឹងក៏ជាចំនួនសក្តិទានដែរចំនួនសក្តិទានមានដូចជាចំនួនគុតចំនួនគុត relative ចំនួនគុត relative គាត់និយាយចំនួនគុត relative យើងអាចរាប់ថយក្រោយរាប់ចំនួនអវិជ្ជមាននិងចំនួនវិជ្ជមានដែរចំនួនគុត relative យើងរាប់តិចចំនួនវិជ្ជមាននិងអវិជ្ជមានចំនួនពភាគចំនួនទស្សភាគណាទស្សភាគក៏នៅក្នុងចង្កោមចំនួនសក្តិទាននឹងដែរទស្សភាគវាកើតឡើងមកពីណាទស្សភាគវាកើតឡើងមកពីពភាគហ្នឹងហើយពភាគដែលគេសម្រួលអត់បានពភាគដែលចែកលេខអត់ដាច់យើងចែកពភាគទៅចែកភាគវាចេញជាលទ្ធផលទស្សភាគហ្នឹងហើយណាហើយចំនួនទស្សភាគខួបអញ្ចឹងវាមានទាំងប្រមាណដែលលោកគ្រូរាប់មិញចំនួនសក្តិទានមានដូចជាចំនួនគុតចំនួនទស្សភាគចំនួនទស្សភាគខួបហើយនិងចំនួនគុត relative អាហ្នឹងទាំងអស់ហ្នឹងហើយគេហៅថាចំនួនសក្តិទានអញ្ចឹងលំហាត់នេះគេឲ្យរកចម្លើយលទ្ធផលរបស់វាជាចំនួនសក្តិទានអញ្ចឹងមានន័យថាដែលនៅក្នុងចំសង្កោមអស់ហ្នឹងដែលលោកគ្រូរាប់មិញចម្លើយរបស់វាលទ្ធផលវាអាចជាប្រភេទលទ្ធផលវាអាចជាចំនួនគុតអាចជាចំនួនគុត relative ហ្នឹងណាទាំងអស់ហ្នឹងអញ្ចឹងអូខេអញ្ចឹងអូនយល់ចំនួនសក្តិទានហើយឥឡូវយើងចូលមើលសមត្ថកម្មទី2ណារបៀបទី1នេះលោកគ្រូដោះស្រាយយកសមត្ថកម្មទី2មកនិយាយប៉ុន្តែលោកគ្រូដោះស្រាយផ្សេងពីអាចំនួននេះណាយើងមានសមត្ថកម្ម z ស្មើ3នេះហើយយើងតាំងនេះសមត្ថកម្មទី2 x លើ2ស្មើ y លើ5ស្មើ z លើ8តាំងដោយចំនួនណាមួយតាំងដោយចំនួន t មួយឬក៏ k មួយស្រេចចិត្តយើងតាំងចំនួនហ្នឹងនេះវាជាចំនួនដែលនេះពភាគទាំងប្រមាណហ្នឹងមានតម្លៃស្មើគ្នាស្មើទៅនឹងចំនួនអីមួយស្មើទៅនឹងចំនួន t មួយណាអញ្ចឹងយើងតាំងបែបហ្នឹងក្រោយមកដោយលោកគ្រូបានបញ្ជាក់មិញនេះ x លើ2វាស្មើនឹង y លើ5ស្មើនឹង z លើ8វាមិនស្មើនឹង t ដែរអញ្ចឹងយើងទាញឡើងហ្នឹងអូនទាញឡើងហ្នឹងx លើ2អូនយល់ឡើងហ្នឹងនេះយល់ឡើងលោកគ្រូសេហ្នឹងx លើ2ស្មើ t ឃើញអត់ x លើ2ស្មើ t អញ្ចឹងនាំឲ្យ t នាំឲ្យ x ចាំរក x នាំ x ស្មើ2គុណ t បោះលេខ2ភាគបែងប្រវត្តិមកនេះគុណនេះ2គុណ t ដូចគ្នាដែរអូនធ្វើអញ្ចឹងទៀតណា y លើ5អញ្ចឹងអានេះជាវិធីសាស្ត្ររបស់គេណាអញ្ចឹងវិធីសាស្ត្រទី1គេអាចធ្វើអញ្ចឹងបានណាស្អាអូនឆ្ងល់ថាលោកគ្រូបាន t មកពីណាt នេះគឺជាតម្លៃយើងតាំងទេជាចំនួន t ដែលយើងតាំងទេអូនតាំងអីផ្សេងពីហ្នឹងក៏បានដែរតាំង a ឬក៏ b ឬក៏ c អីក៏បានស្រេចចិត្តយើងអញ្ចឹងទាញរក y អញ្ចឹងរបៀបធ្វើរបស់គេធ្វើអញ្ចឹងណាy ស្មើនឹងគាត់5នេះ5គុណឲ្យ t ហើយសួរថាចាំមើលមូលហេតុអីបានគេតាំងអញ្ចឹងវាមានប្រយោជន៍អីគេចាំមើលមានប្រយោជន៍យ៉ាងម៉េចអាចធ្វើឲ្យយើងឈានដំណើរដោះស្រាយបានណាទៅជាផ្លូវយើងអាចដោះស្រាយបានដោយធូរ8 t នេះអញ្ចឹងអូនយកតម្លៃហ្នឹងណាស់ទាញទៅនេះមើលកលេចមើលសមត្ថកម្មទី1វិញ x បូក y បូក z ស្មើ3មែនអត់អញ្ចឹងអាហ្នឹង x y z ហ្នឹងនេះ x ស្មើប៉ុណ្ណា y ស្មើប៉ុណ្ណា z ស្មើប៉ុណ្ណាយកទាំងអស់ហ្នឹងយកទៅជំនួសឡើងនេះជំនួសក្នុងសមត្ថកម្មទី1នេះឃើញទេអញ្ចឹងយើងបានឡើងនេះលោកគ្រូសេបិចក្រហមចុះឲ្យអូនសម្គាល់ឡើងហ្នឹងយើងបានឡើងនេះអូនមើលអានេះអាសមត្ថកម្មទី1ដែល x បូក y បូក z ស្មើ3ហ្នឹងអាហ្នឹង y ហ្នឹងវាទៅជាចេះយើងបាននឹង 2t ហ្នឹង x ឡើងហ្នឹង x នេះសញ្ញាបូកនឹងកដាលអូនតាមតនណាអូនតនណាឥឡូវលោកគ្រូឲ្យមើលឡើងហ្នឹងវិញនេះមើលឡើងនេះខ្លាចអូនយល់ឡើងម្ដងមកនេះសមត្ថកម្មរបៀបធ្វើលំហាត់ហ្នឹងគេធ្វើអញ្ចឹងអូនសមត្ថកម្មទី2ហ្នឹងគេតាំងមកអញ្ចឹងអានេះសមាមាត្រហ្នឹងគេតាំងមកអញ្ចឹងឲ្យទាញអញ្ចឹងមកអញ្ចឹងអូនយល់អញ្ចឹងហើយយកទៅy គឺ 5t បូកឲ្យ z វា 8t បូកចូលគ្នាទៅលទ្ធផលប៉ុន្មាននេះលទ្ធផលរបស់វា3ឃើញអត់អូនឃើញទេអញ្ចឹងបូកអានេះមកអូនបូកជាក់ស្ដែងនេះមក 2t បូក 5t បូក 8t បាន 15t មែនទេបាន 15t ស្មើ3អូនទាញរក t មកទាញរក t ស្មើ3ចែក15អូនអាចសម្រួលវានឹង3ទៅសល់1/5អញ្ចឹង1/5នឹងជាស្អី1/5នឹងជាតម្លៃរបស់តេនេះឡើយនេះជាតម្លៃរបស់តេ
អញ្ចឹងយើងជំនួសកន្លែងនេះយើងយកអាហ្នឹងមកជំនួសកន្លែងនេះមកយើងមិនឃើញ x យកអាហ្នឹងមកជំនួសនេះមកមិនឃើញ y យកអាហ្នឹងជំនួសនេះមកមិនឃើញ z អញ្ចឹងឃើញអូនមើលឃើញចម្លើយប៉ុណ្ណឹងបងអូនមើលឃើញចម្លើយ x y z លំហាត់ហ្នឹងរក x y z អញ្ចឹងយើងបានហើយនោះ x ស្មើអីអូន x ស្មើកន្លែងណានេះ x ស្មើ2តេយើងចេះ x ស្មើ2គុណឲ្យ1/5ណាដោយសារតេយើង1/5អញ្ចឹងវាស្មើនឹង2/5នេះចម្លើយវាស្ថិតនៅក្នុងសំណុំគុយហើយចម្លើយវាស្ថិតនៅក្នុងចំនួនសក្តិទានហើយដូចគ្នាដែរ y ស្មើ5គុណឲ្យ1/5សម្រួលទៅនៅសល់1នេះលេខ1ហ្នឹងក៏ជាសំណុំគុយដែរលេខ1ហ្នឹងក៏ជាសំណុំចំនួនសក្តិទានដែរz ស្មើនឹងអីគេ8តេ8គុណតេ1/5អញ្ចឹងស្មើនឹង8/5ឃើញណាចេញចម្លើយអូនដូច្នេះ x ស្មើនឹង2/5 y ស្មើ1និង z ស្មើ8/5 ចាប់នេះរបៀបទី1ឥឡូវគ្រូធ្វើរបៀបទី2មួយទៀតណារបៀបទី2អូនយល់ទេចេះណារបៀបទី1អូនអូខេណារបៀបទី2អូនមើលរបៀបទី2ដាក់ចឹងដែរដាក់រក x y z រក x y និង z យើងមើលអាសមាតកម្មប្រើសមាតកម្មទី2នឹងមកណាសមាតកម្មទី1ដាក់ថាយើងមានសមាតកម្មទី1ជាសិនអានឹងសមាតកម្មយើងមានសេហ្នឹងដែរយើងមានសមាតកម្មទី1 x បូក y បូក z វាស្មើនឹង3នឹង x លើម៉ាណូន x លើ2ស្មើនឹង y លើ5ស្មើនឹង z លើ8អញ្ចឹងវាស្មើតាមលក្ខណៈសមាមាត្រតាមលក្ខណៈផលធៀបស្មើតគ្នាវាមានរូបមន្តវាមានលក្ខណៈរបស់វាណាលក្ខណៈរូបមន្តផលធៀបស្មើតគ្នាលក្ខណៈផលធៀបស្មើតគ្នាអូននេះចេះ a លើ b ស្មើ c លើ d ស្មើ e លើ f លក្ខណៈផលធៀបស្មើតគ្នាគេអាចស្មើទៅមុខទៀតអាចយកភាគយកបូកភាគយកអាចយកភាគយកបូកភាគយក a បូក c បូក អញ្ចឹងទៅស្មើណាភាគបែងរបស់វាបូកចូលគ្នាដែរ b បូក d បូក f ស្មើអញ្ចឹងណាឬអាចស្មើចេះបើដាក់ភាគយកលោកគ្រូដាក់ដក a ដក c ដក e អញ្ចឹងភាគបែងក៏ត្រូវដាក់ដកជាគូគ្នាវាដែរជាគូដែលធាតុត្រូវគ្នាដែរ b ត្រូវដាក់ b មើលឥលើនេះគេដាក់ដក c ចឹងអាក្រោមត្រូវដាក់ដក d ដែរឥលើគេដាក់ដក e អាក្រោមគេដាក់ដក f ដែរអូនយល់ហ្នឹងណាបើសិនជាលើគេដាក់បូកអាក្រោមដាក់បូកដែរណាអាហ្នឹងចឹងគូអញ្ចឹងលក្ខណៈផលធៀបតគ្នានេះរូបមន្តនេះលក្ខណៈផលធៀបស្មើតគ្នាហ្នឹងមានយើងប្រើតាមលក្ខណៈហ្នឹងអូនដឹងអូនត្រូវដឹងលក្ខណៈហ្នឹងមួយអូនចាំលក្ខណៈសមាមាត្រផលធៀបតគ្នាហ្នឹងណាអញ្ចឹងយើងប្រើហ្នឹងប្រើយើងស្មើអីគេស្មើ x បូក y អូនបូក z ណាបូក z លើភាគបែងបូកភាគបែងដែរ2បូក5បូក5 3អញ្ចឹងហ៎អញ្ចឹងដោយលោកគ្រូបានប្រាប់អញ្ចឹងចុះលោកគ្រូគេបើសិនយើងឆ្ងល់ថាលោកគ្រូមិនបាននឹកឃើញថាត្រូវបូកចុះខ្ញុំដាក់ដកបានទេដកបានប៉ុន្តែបងអូនធ្វើទៅមុខទៀតវាទៅអត់រួចដោយសារអីគេដោយសារគេដាក់បូកអូនមើលឡើងលោកគ្រូដាក់ហេតុអីបានដាក់បូកលោកគ្រូមើលអាសមាតកម្មទី1ឃើញទេអូនឃើញដល់ពេលដាក់បូកអញ្ចឹងដូចធ្វើតម្រូវឲ្យដូចអាសមាតកម្មទី1សមាតកម្មទី1អូនមើលអានេះមើល x បូក y បូក z ស្មើ3អញ្ចឹងយើងធ្វើអាហ្នឹងតម្រូវអាហ្នឹងបើសិនជាសមាតកម្មទី1បើសិនសមាតកម្មទី1កន្លែងហ្នឹងវាដកអញ្ចឹងលោកគ្រូដាក់កន្លែងនេះដកដែរលោកដាក់កន្លែងនេះដកដែរនេះដកអានេះក៏ដាក់ដកដែរឃើញទេដាក់ដកអញ្ចឹងដែរដល់ពេលដកទៅវាត្រូវសមាតកម្មទី1យើងអាចយកតម្លៃហ្នឹងមកជំនួសចូលហ្នឹងអញ្ចឹងគេធ្វើអាហ្នឹងដើម្បីរំពឹងថាយកអាតម្លៃសមាតកម្មទី1ហ្នឹងយកមកជំនួសហ្នឹងតាអូនគោលបំណងគេអញ្ចឹងកាលណាគេធ្វើអីមួយគេគិតពីគោលបំណងគិតពីអត្ថប្រយោជន៍តើយើងធ្វើអញ្ចឹងវាមានប្រយោជន៍អីគេយើងធ្វើអញ្ចឹងដើម្បីអីណាហ្នឹងអញ្ចឹងលោកគ្រូធ្វើអញ្ចឹងដើម្បីអីគេដើម្បីនេះជំនួសយកសមាតកម្មទី1នេះជំនួសមកដាក់លេខ3ចូលមកអូនដាក់លេខ3ចូលមក
ហ្នឹងអានេះ x បូក y បូក z ដាក់លេខ3ចូលនេះផ្លុកយ៉ាត់ឆ្ងល់បានលេខ3មកពីណាបានលេខ3ហ្នឹងសមាសកម្មទី1ហ្នឹងណាអានេះបូកចូលនេះបាន15អញ្ចឹងវាចុះលំនាំអានេះវិញណាយល់ថាកន្លែងតេនេះវិញកន្លែងតាងវិញខុសតែកន្លែងតាងបន្តិចទេណាតាមពិតវាកើតចេញពីមេឃធៀងវាតែមួយទេអានេះកលឹះអស់ហ្នឹងគឺចេញពីគ្នាតែមួយទេប្រើលក្ខណៈផលធៀបស្មើតគ្នានេះយើងទាញចេញពីកន្លែងតាងទេតាមពិតអាលក្ខណៈផលធៀបស្មើតគ្នាហ្នឹងតោះអញ្ចឹងយើងអាចសម្រួលអាហ្នឹងមកស្មើអីគេស្មើ1ភាគ5អញ្ចឹងដូចគ្នាដែរនេះអញ្ចឹងកន្លែងហ្នឹង1ភាគ5នេះជាតម្លៃស្មើទៅនឹង x លើ2មែនទេ x លើ2ស្មើ1ភាគ5មើលស្មើតគ្នាអានេះតាមពិតគេត្រូវទៅសេស្មើទៅមុខបងអូនយល់ប៉ុន្តែដោយសារអីគេដោយសារអស់ក្តារខៀនណាគេថាកិច្ចការយើងពេលប្រឡងអស់អញ្ចឹងយើងអាចទៅសេចុះមកក្រោមតែវាស្មើតគ្នាតែស្មើតគ្នាទៅមុខអញ្ចឹងមានន័យថាឫសគល់វាពី x លើ2ហ្នឹងវាស្មើនឹង1ភាគ5តើអូនអញ្ចឹងយើងទាញរក x នាំ x យើងប្រវត្តិលេខ2មកខាងនេះយើងគុណ1ទៅ2គុណ1គុណខ្វែងណាគុណខ្វែងទៅបាន2ភាគ5ដូចគ្នាដែរអូន y លើ5ស្មើនឹង1ភាគ5អូនក៏វត្តចឹងមក y ស្មើនឹងគុណទៅនេះស្មើ1ដូចគ្នាដែរ z ទៀតz លើ8ស្មើ1ភាគ5ចឹងទាញរក z អូនកវត្តលេខនេះមកខាងនេះមកបាន8ភាគ5ចឹងចម្លើយដូចតែគ្នាទេយើងឆ្លើយដូចឆ្នេះណាឆ្លើយដូចឆ្នេះ x ស្មើអញ្ចឹងមកបានណាអញ្ចឹងអូនអាចចេះធ្វើបានដល់3របៀបអញ្ចឹងអារបៀបដែលលោកគ្រូលុបចោលលោកគ្រូអត់ដោះស្រាយនឹងតាមវិធីជំនួសអញ្ចឹងក៏បានយើងប្រើតាមវិធីបែបនេះក៏បានតាងអញ្ចឹងក៏បានប្រើវិធីតាមលក្ខណៈសមាមាត្រនេះក៏បានបងអូនបានចេះលោកគ្រូសង្ឃឹមថាបងអូនចេះពីលក្ខណៈសមាមាត្រលោកគ្រូសេរូបមន្តនៅកន្លែងនេះណាលក្ខណៈសមាមាត្រអូនយល់ណាចាប់ពីថ្ងៃទៅតាមពិតលក្ខណៈសមាមាត្រនេះវាមានតាំងពីថ្នាក់ទី7មកថ្នាក់ទី7ទី8ចូលដល់ទី9ក៏យើងមានដែរណាមានឥឡូវនេះជាលំហាត់សិស្សបកែអញ្ចឹងអូនជាយាមដោះស្រាយជាយាមមើលឲ្យធ្វើខ្លួនឯងឡើងវិញណាឥឡូវអូនយល់ហើយអូនមើលទៅយល់លោកគ្រូហើយអូនត្រូវតែសាកពីសមត្ថភាពអូនធ្វើទៅសេខ្លួនឯងរៀនណាលោកគ្រូនៅតែផ្ដាំដដែលលោកគ្រូរៀនត្រូវតែធ្វើខ្លួនឯងណាសំខាន់គឺអនុវត្តខ្លួនឯងគឺបានចេះណាអូខេអញ្ចឹងប៉ុណ្ណឹងចឹងណាជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយណា